សមាអើយសមាត្រេនណាពូឡោអញចាញ់ចាំមើពូទិញម៉ានពូពូទិញសាវម៉ាវអ្ហ៎ទិញ2000នេះសាវម៉ាវពូឲ្យត្រេនពូត្រូវការណាពូអឺឲ្យឃ្លានទេអត់ឃ្លានទេយកពូចង់ទិញសាវម៉ាវអ្ហ៎សាវម៉ាវសាវម៉ាវថ្ងៃណាពូមើពូភ្លក់សាកមើខ្ញុំឲ្យភ្លក់សិនពូណាតាមម៉ាយថៃនឹង1គីឡូ4000ឥឡូវឲ្យបោកមួយសិនឲ្យពូបោកអស់ហូបមួយសិនផ្អែមអត់អោះពូភ្លក់មើផ្អែមប្រាប់អ្នកលក់ផងញ៉ាំពូអ្ហ៎អញ្ចឹងយកទាំងអស់ឲ្យពូអញ្ចឹងឲ្យពូទិញយកទៅឲ្យពីណាពូចាញ់អីអូនទិញឲ្យអូនមកពូនេះសាងម៉ាយ2000ឲ្យលុយខ្ញុំមកខ្ញុំប្រញាប់ទៅផ្ទះកូនខ្ញុំយកមកពូអើយអូអរគុណណាពូបាយបាយចុំអូនបូរិនបានអីញ៉ាំនងអូទិញសាងម៉ាយមិញទិញម៉ានមិញទិញ2000ចុំទិញ2000មកច្រើនមកសាងម៉ាយថៃទៀតអូយល្អល្អបងប្អូនណាអូទិញគេដើរលក់គេដើរលក់មិញហ្នឹងអូនតាបោកឲ្យហ៎នេះតារ៉េនអូនទិញដែរអូអូនបរិញ្ញាថ្ងៃនេះទិញតារ៉េនផងទិញសាវម៉ៅផងຕົកធានទៀតຕົកញ៉ាំស្អាយទៀតណ៎ណ៎អពីនញ៉ាំតារ៉េនទេអពីនញ៉ាំញ៉ាំសាវម៉ៅទេអពីនមកអពីនមកថយមកអពីនណ៎អពីនច្រើនមកណ៎ញ៉ាំទេមកអមឲ្យមកអោលឿនថយអាពេងទៅថយដល់ពីនផងណាហ្វេនអូនមរិនហ្វេនអូនមរិនមកញ៉ាំសាំងម៉ៅណែអោម៉ៅយ៉ាអាពីនសាំងម៉ៅផ្លែដែរពេនណែអោម៉ៅយ៉ាញ៉ាំណែមកខ្លួនមកណែអំបោឲ្យចង់មកទីឆ្នាក់ទៅមកចង់មកតិចតិចអើយម៉ាក់បាត់ទ្វារហ្នឹងកូនណាម៉ាក់ទៅបាត់ទ្វារសិនផ្អែមទៀតអូនទិញឯណាមិញទិញពូនោះអូទិញចាយហ្នឹងដើរតាមហ្នឹងមិញអូអាពីនញ៉ាំទេពីនពូលឹងពូលឹងចាយតាយីពូលឹងចាយទៅនេះទុំល្អល្អទៀតឆ្នាំនេះសាវម៉ៅអត់ស្ូវមានទេបងប្អូនទិញអត់ចង់បានទេថោណាសាវម៉ៅថោណាសាវម៉ៅថៃ1គីឡូ4000ថោណាសាវម៉ៅសាវម៉ៅច្រើនណាញ៉ាំបាក់ខូបណាបងប្អូនច្រើនណាសាវម៉ៅល្អល្អទុំឡើងក៏ហមហ្មងនេះតារ៉េនខ្មែរតារ៉េនខ្មែរនេះបងប្អូនតារ៉េនខ្មែរ1គីឡូ1គីឡូម៉ានមិញ8000ឯងឯង6ឯង6000ទាំងអស់ហ្នឹងមិញ8000និយាយទៅតារ៉េនេះពូសាច់អូសមិញហូបរសាឲ្យសាច់សរសាច់គ្រាប់ទូចអីនេះតាញ៉ាំប៉ណ្ណឹងបានញ៉ាំច្រើនពេកក្តៅខ្លួនជម្រាបលាបាយបាយបងប្អូន